អត់ត្រីនេះមួយយកមកថាប៉ះត្រីយកចាប់ទៀតអើមើលចាប់ទៀតគាត់គឺដល់អើយអេខាងណាបងជាមិនមិនមកវាអត់អីចុះយើងជិះអត់ដងអត់ចិនទេចឹងទៅចឹងមិញចុះមិនទៅចឹងឆឹងគាត់ស្ពិនណាអើងាយដោះអាងោបោកមែនយើងចង្វាក់នៅលើហ្នឹងបានជិះបោកគាត់ទៀតបាក់ត្រីអាយទៅជិះបានលើYes!